ខ្ញុំអាចនិយាយបានថាខ្ញុំពេញចិត្តនឹងលទ្ធផលដែលខ្ញុំទទួលបានតែសារតែពីផលខ្ញុំអាចនឹងឲ្យតទួលទេតក៏មិនគឺលក្ខណៈអាចបានសម្រេចនឹងហ្នឹងហើយអាចបានថ្មីថ្មីដោយគេដែរចឹងហ្នឹងមិនចាំមកពេលខ្ញុំអាចនឹងឲ្យតទួលទេតក៏មិនគឺលក្ខណៈអាចបានសម្រេចនឹងហ្នឹងហើយអាចបានថ្មីថ្មីដោយគេដែរចឹងហ្នឹងមិនចាំមកពេលខ្ញុំអាចនឹងឲ្យតទួលទេតក៏មិនគឺលក្ខណៈអាចបានសម្រេចនឹងហ្នឹងហើយអាចបានថ្មីថ